បាទស្វាគមន៍អ្នកគណនិយមគ្រប់ក្រុមគ្រប់បាទទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកានវីដេអូសម្រាយរឿងអតិទេពប្រមាញ់បិសាចភាគទី24ដែលជាភាគបន្តរបស់យើងហើយថ្ងៃនេះសម្រាយរឿងឡែទៀតហើយក៏មិនតន់ដឹងថាបានប៉ុន្មានវីដេអូនោះដែរយប់មិញរវល់តែជក់រឿងស៊ីហៅគឺដាច់យប់តែម្ដងចូលមកដល់សាច់រឿងភាគទី24នេះចាប់ផ្ដើមឡើងដោយម៉ង់ឈွန်បានមកជួយទៅដល់គ្រួសាររបស់គាត់រួចហើយសួរថាតើបានឃើញជាយាយដែរទេព្រឹទ្ធាចារ្យទាំងនោះក៏បានប្រាប់ថានាងមកម្ដងព្រមទាំងយកនៅធ្នូរបស់នាងចេញទៅដល់ម៉ង់ឈွန်បានទៅហើយស្ដាប់លឺដូច្នេះម៉ង់ឈွန់គឺពិតជាបារម្ភមែនតើក៏ប៉ុន្តែគាត់ក៏បារម្ភអំពីសាដូចគ្នាប្រតិជាក៏បានប្រាប់ថាឲ្យទៅទៅប្រញាប់ទៅជួយដល់ឈីយេនៅទីនេះគឺមានពួកយើងហើយលោកអំក៏បានយកនៅដៅរបស់គាត់ម៉ាំងឈនក៏បានប្រាប់ទៀតថាគាត់ក៏នឹងត្រឡប់មកវិញប្រតិជាទាំងឡាយក៏នៅតែអះអាងថាតាចាស់ដូចជាពួកយើងគឺអាចទប់ទល់ទីនេះបានមិនទុកយូរនោះឡើយម៉ាំងឈនប្រើប្រាស់នៅលបឿនទៅលឿនចាក់ចេញទៅប្រតិជាក៏គិតក្នុងចិត្តថាគឺត្រូវទៅនៅរស់ម៉ាំងឈនព្រោះឯងគឺជាអនាគតនៃគ្រួសារម៉ាំងឈននៅពេលដែលប្រើប្រាស់នៅលបឿនទៅលឿនរត់ចេញទៅគាត់ក៏ដឹងហើយថាឈីយេក៏ប្រហែលជានៅម្ដុំភោជនីយដ្ឋានតែខណៈពេលដែលរត់នោះផងដែរយើងក៏បានឃើញនៅស្រមោសត្វល្អិតជាច្រើនបន្ទាប់មកទៀតរឿងក៏បានបង្ហាញឲ្យឃើញនៅបិសាចគោភ្នែក4ដែលចង់ទៅធ្វើការវាយប្រហារនៅរាងកាយវជ្រារបស់នាយកក៏ប៉ុន្តែកំបុតរបស់គេគឺមិនអាចធ្វើឲ្យគ្រូនាយកស្គៀបនោះទេវាយចុះវាយឡើងគាត់ក៏បានផ្គុំនៅកំបុតទាំងពីររួចហើយសម្រុកលោតកាប់ទៅសារជាថ្មីកាប់ចុះកាប់ឡើងវាយចុះវាយឡើងបិសាចគោក៏ចាប់ផ្ដើមវង្វេងហើយមិនត្រឹមតែប៉ុណ្ណឹងនោះទេគាត់ក៏ចាប់ផ្ដើមប្រើប្រាស់នៅសក្តានុពលនៃកំបុតវជ្រាបំបាយបិសាចជាលទ្ធផលយើងក៏បានឃើញថាមេធោបិសាចនឹងមិនមែនជាដៃគូរបស់គ្រូនាយកនោះឡើយមិនត្រឹមតែប៉ុណ្ណឹងគាត់ក៏បានក្រវីនៅកំបុតទាំងគូឆាចឆាចប្រើប្រាស់នៅលើបួនដល់លឿនបំបាយសាក់សពរបស់គេតែម្ដងពេលនេះងាកមកកាន់បរោះឈួតយានជិនក៏នៅតែបន្តសោយយ៉ាងសបាយចិត្តប្រើប្រាស់នៅលើបឿនដល់លឿនហាហាហាកាប់ចុះកាប់ឡើងលោតចុះលោតឡើងឃើញថាបិសាចជ្រូកគឺពិតជាពិបាកនឹងទប់ទល់ជាខ្លាំងយានជិននៅពេលនេះហាក់បីដូចជាមិនមែនជាមនុស្សនោះទេរាងកាយរបស់គេបើទោះបីជាស៊ីមួយពូថៅក៏នៅតែគ្មានបញ្ហាប្រើប្រាស់នៅលើបឿនដល់លឿនកាប់នៅបិសាចជ្រូកព្រៃនេះចុះឡើងចុះឡើងរាប់រយរាប់ពាន់កំបិតមួយកំបិតចុងក្រោយនេះផងដែរក៏បានធ្វើឲ្យបិសាចជ្រូកព្រៃជំរាបលាបាត់ទៅហើយគេក៏នៅតែបន្តសោយក៏ដូចជារត់សំដៅទៅមុខទៀតហើយបើយើងក៏លើកទៅកាន់ជើងខ្លាំងទាំងពីរដែលកំពុងតែប្រយុទ្ធគ្នានៅលើអាកាសក៏ពិតជាមិនអន់នោះទេដែលនេះគឺជាស្ដេចបិសាចឋានសួគ៌ទី3បៃឆិនជាមួយនឹងស្ដេចអរិយត្បូងលីហួយណានយុទ្ធសាស្ត្ររបស់អ្នកទាំងពីរធ្វើការប្រយុទ្ធគ្នាហោះហើរនៅលើអាកាសយុទ្ធសាស្ត្រអ្នកខ្លាំងនិងអ្នកខ្លាំងប៉ះគ្នាដូចជាអ្វីដែលអ្នកគណនិយមទាំងអស់គ្នាធ្លាប់តែដឹងគឺថាយើងមើលគឺស្ទើរតែមិនទាន់នៅឡើយព្រមនោះផងដែរលីហួយណានបានប្រើប្រាស់នៅលំដាប់លឿនវាយទៅកាន់បិសាចនោះឲ្យធ្លាក់ចុះមកខាងក្រោមស្ដេចបិសាចបៃឆិនសរសើរថាស្រាខ្លាំងសម្រុកចូលទៅម្ដងទៀតអ្នកទាំងពីរក៏បានផ្លាស់ប្ដូរនៅកណ្ដាប់ដៃគ្នាទៀតហើយវាយចុះវាយឡើងលីហួយណានលើកនេះក៏ត្រូវមិនតិចនោះដែរមួយជើងចុងក្រោយនេះក៏បានធ្វើឲ្យគាត់ខ្ទាតទៅយ៉ាងខ្លាំងក៏ប៉ុន្តែមិនថាយ៉ាងណាអរិយត្បូងមួយនឹងក៏នៅតែព្យាយាមទប់ទល់អ្នកទាំងពីរវាយចុះវាយឡើងទប់ចុះទប់ឡើងជាលទ្ធផលឃើញថានៅពេលនេះស្ដេចបិសាចបៃឆិនផ្កាប់ចានទៅកាន់លីហួយណានដែរគឺជាអរិយត្បូងឲ្យខ្ទាតទៅយ៉ាងឆ្ងាយចំណែកឯនារីទេបាំងនៅពេលនេះវិញក៏កំពុងតែទប់ទល់ជាមួយនឹងបិសាចនឹងដូចគ្នាស្របពេលដែលគាត់បញ្ជាឲ្យស្ដេចអាគីកាប់ទៅក៏ស្រាប់តែបិសាចមួយនោះប្រើនៅពោះរបស់គេព្រោះនៅភ្លើងចាញ់ដ៏ខ្លាំងជាហេតុធ្វើឲ្យនារីទេបាំងបានខ្ទាតទៅយ៉ាងឆ្ងាយលីហួយណាននៅខាងលើក៏ស៊ីនៅក្រញាំរបស់ស្ដេចបិសាចបៃឆិនចង់មកម៉ាច់រាងកាយរបស់គាត់ទៅហើយស្ដេចបិសាចពោះធំឯនេះវិញក៏បានស្រាយប្រើប្រាស់នៅធម្មពលដ៏ខ្លាំងរបស់គេរួចហើយក៏បានស្រូបយកនៅស្ដេចអាគីចូលទៅបានភ្លាមភ្លាមស្ដេចអរិយត្បូងក៏ត្រូវបានស្ដេចបិសាចបៃឆិនប្រើប្រាស់នៅយុទ្ធសាស្ត្រដ៏ខ្លាំងមួយបំបែកនៅរាងកាយដូចគ្នាដែរនារីទេបាំងក៏កំពុងតែបិសាចមួយនេះប្រើប្រាស់នៅធម្មពលភ្លើងដ៏ខ្លាំងដុតរំលាយនៅរាងកាយរបស់គាត់តែម្ដងពេលនេះផងដែរលីហ៊ុយណានក៏បានធ្លាក់ចុះទៅនិយាយទៀតថាតាមពិតខ្ញុំគឺចាប់ផ្ដើមធំក្លិនស្អុយរាងកាយនារីទេបាំងក៏ចាប់ផ្ដើមរលាយបន្តិចម្ដងបន្តិចម្ដងខ្លះទៅជាកំអែនៃភ្នំភ្លើងប្រិយមិត្តជាទីមេត្រីអ្នកគណនិយមគ្រប់ក្រុមគ្រប់បកជាទីរាប់អានខណៈពេលដែលស្ដេចបិសាចកំពុងតែសំឡឹងមើលនៅកំអែភ្នំភ្លើងនោះយើងក៏បានឃើញនៅដៃនារីដ៏វ័យក្មេងមួយបានបង្ហាញចេញមកលើពីនេះទៅទៀតគឺជាមុខមាត់ព្រមទាំងកៅភ្នែកដ៏កំណាចបូករួមជាមួយនឹងកមិតព្រះអគីដ៏ក្តៅកគុកមុខមាត់ពោពេញទៅដោយដំណក់នៃកំអែភ្នំភ្លើងស្ដេចបិសាចក៏ដឹងហើយថានារីទេបម៉ងលះបងខ្លួនឯងដើម្បីប្រែក្លាយទៅជារាងកាយនៃមនុស្សទេអញ្ចឹងក៏បានសួរដោយដងថានៅរស់វាមិនល្អទេមែនទេបានសុខចិត្តស្លាប់នឹងនារីទេបម៉ងក្រវីនឹងកំបិតអគីរបស់គាត់ប្រាប់ទៅវិញថាក្នុងចំណោមមនុស្សទេបគឺគ្មានអ្នកណាម្នាក់ខ្លាចស្លាប់នោះទេលីហ៊ុយណានក៏បាននិយាយដំណើរគ្នានឹងទៀតថានៅក្នុងស្ថានភាពអាក្រក់បំផុតពួកយើងក៏មានតែវិនិច្ឆ័យទាំងអស់គ្នាពេលនេះបំណែកដែលបែកបាក់នៃអរិយត្បូងក៏បានប្រែក្លាយទៅជាដាវដ៏ធំមួយលីហ៊ុយណានក៏បានប្រើដៃទាំង6 7 8នោះចាប់ដកយកនៅដាវប្រលឹងនេះចេញមកមនុស្សទេបទាំងពីរក៏ចាប់ដាំស្រែកហើយថាបើសិនជារស់នៅដោយភាពអាម៉ាស់នោះគឺសុខចិត្តស្លាប់វិញល្អជាងនារីទេបម៉ងរបស់យើងពេលនេះក៏បានគ្រវីនៅកំបិតអគីរបស់គាត់ឆាច់ឆាច់សម្រុកចូលទៅធ្វើការវាយប្រហារទៅកាន់ស្ដេចបិសាចនោះជាលទ្ធផលគេក៏ពិបាកនឹងទប់ទល់ណាស់ដែរខណៈពេលដែលដាវប្រលឹងរបស់លីហ៊ុយណានក៏កំពុងតែចាក់ទម្លាក់ចុះទៅខាងក្រោមស្រែកទៀតថាគាត់គឺសុខចិត្តស្លាប់ប្រសើរជាងចុះជួរស្ដេចបិសាចមួយនេះក៏នៅតែប្រើភ្លើងចេញពីពោះទៅវាយប្រហារតែនារីទេបម៉ងប្រើប្រាស់នៅកំបិតរបស់គាត់គ្រវីឆាច់ឆាច់ជាខែលការពាររួចហើយសម្រុកទៅសោះជាថ្មីកំបិតអគីក៏បានប្រែក្លាយទៅជាធំហោះឡើងទៅលើមេឃខណៈពេលដែលស្ដេចបិសាចឋានសួគ៌ទី3បៃឆិនក៏មានការភ្ញាក់ផ្អើលទៅនឹងដាវប្រលឹងនៃស្ដេចអរិយត្បូងកំបិតព្រះអគីនារីទេបម៉ងពេលនេះក៏បានកាប់បំបែកនៅសាកសពនៃស្ដេចបិសាចស្របពេលដែលដាវប្រលឹងក៏បានចាក់ទម្លុះនៅរាងកាយរបស់ស្ដេចបិសាចបៃឆិនដូចគ្នាដែរលទ្ធផលទៅជាយ៉ាងនេះជូខើក៏ចាប់ផ្ដើមរអ៊ូហើយថាសម្រាប់មួយវងនេះគឺពិតជាអត់បានការខ្លាំងមែនតើសម្បីតែចាត់ការនៅមនុស្សចាស់ឈឺទាំងនេះក៏មិនកើតអញ្ចឹ
ាំងហើយគេគឺត្រូវតែសុបាយដល់ខ្លួនឯងក៏ដូចជាឲ្យបិសាចនេះទៅរកនៅវត្ថុទិព្វដែលជាកម្មសិទ្ធិរបស់មឹងឆ្នាំទៀតផងហើយក៏ត្រូវតែលេងជាមួយនាងឲ្យខ្លាំងបំផុតតាមដែលអាចធ្វើទៅបានហើយអ្នកដែលសំខាន់បំផុតនៅក្នុងជីវិតរបស់មឹងឆ្នាំនោះក៏ជាឈីយេផងដែរលោកម្ចាស់លីញញឹមក៏បានប្រាប់ទៀតថាកុំត្រឡប់មកវិញឲ្យសោះរហូតដល់ស្លាប់ឈីយេរបស់យើងបន្តពីចាត់ការនៅបិសាចហើយក៏ព្យាយាមកាន់នៅព្រួយប្រាគីរបស់នាងរត់ចេញទៅខណៈពេលដែលមឹងឆ្នាំបានវាយនឹងមីងយូឲ្យខ្ទាតទៅហើយតែគេក៏នៅតែអះអាងថាមិនអាចសម្លាប់គេបាននោះទេមឹងឆ្នាំកាន់ដៃចូលមកនិយាយថាមើលទៅឯងគឺពិតជាញៀននៅក្នុងការធ្វើជាបិសាចខ្លាំងណាស់ទាំងដែលឯងមើលទៅជាមនុស្សនៅឡើយមីងយូក៏ប្រាប់ថាបើសិនជាកុំព្រួយទៅបិសាចគេក៏ប្រហែលជាមិនអាចរស់នៅពេលនេះបាននោះទេហើយជីវិតរបស់គេគឺជំពាក់នៅបិសាចហើយបើយើងក្លេតទៅកាន់មនុស្សទេពយន្តឃើញថានៅពេលនេះក៏ត្រូវបានស្លាប់ដោយសារតែស្ដេចបិសាចពោះនឹងទៅហើយស្របពេលដែលមីងយូក៏នៅតែនិយាយថាបាក់បិសាចក៏នឹងចូលរួមជាមួយនឹងបិសាចដើម្បីសម្លាប់នៅមនុស្សទាំងឡាយរួចហើយត្រួតត្រានៅពិភពលោកតែភ្លាមនោះយើងក៏បានឃើញនៅវត្តមាននៃស្ដេចបិសាចពោះនោះគេក៏បានស្រែកឲ្យមឹងឆ្នាំឈប់ខំប្រឹងប្រែងទៀតទៅបន្ទាប់ពីយប់នេះពួកឯងគ្រប់គ្នាក៏នឹងត្រូវស្លាប់ហើយតែមឹងឆ្នាំរបស់យើងមិនទាន់នឹងស្លាប់ផងក៏ស្រាប់តែបិសាចពោះនោះចាប់ស៊ីក្បាលគេបាត់ទៅហើយមឹងឆ្នាំក្លេទៅឃើញក៏ដឹងហើយថាគឺជាស្ដេចបិសាចគឺជាស្ដេចបិសាចទៀតហើយចំហាយរបស់គេគឺពិតជាធ្វើឲ្យត្រជាក់ដល់ឆ្អឹងគាត់ក៏ហាក់បីដូចជាក្របដណ្ដប់ដោយជាតិពឹសរាប់លានតែមិនថាយ៉ាងណាមឹងឆ្នាំបាននិយាយហើយថាមិនឲ្យរឿងនេះកើតឡើងម្ដងទៀតនោះឡើយស្រេចមួយវ៉ាស់បញ្ចេញនៅធម្មពលរន្ទះរបស់គាត់ក៏ដូចជានាគរាជរន្ទះប្រប្រាស់នៅរន្ទះដើរបំផ្លាញស្នៀតទី1គឺជាចំនួនក្រោយនៃរន្ទះមើលទៅកាន់ស្នៀតរបស់មឹងឆ្នាំគឺពិតជាខ្លាំងមែនក៏ប៉ុន្តែបិសាចនេះប្រាថ្នាតែមរៀមពីតែប៉ុណ្ណោះចាប់នៅដៃរបស់គាត់បានទៅហើយនិយាយទៀតថាស្នៀតរំបាញ់មិញគឺគ្រប់គ្រាន់ដើម្បីសម្លាប់នៅមេតោបិសាចមឹងឆ្នាំក៏បានដកនៅដៃចេញមកវិញនៅលើផ្លែដើមមានជាតិពឹសដៃរបស់បិសាចក៏មានរបួសផងដែរតែប៉ុណ្ណឹងគឺគ្មានបញ្ហាសម្រាប់គេនោះឡើយលើពីនេះទៅទៀតក៏បានលេចឡើងនៅក្បាលពោះដល់ទៅ2-3ទៀតអំណោះសម្រុកចូលមកវាយប្រហារមឹងឆ្នាំឃើញបែបនេះមឹងឆ្នាំក៏ព្យាយាមគេចក៏ដូចជារត់នៅលើពោះនោះដកនៅដៃរបស់គាត់ឡើងតែភ្លាមៗក៏ហាក់បីដូចជាត្រូវសន្តំនៃវេទមន្តបិសាចនឹងទៀតទៅហើយជុំវិញខ្លួនរបស់មឹងឆ្នាំគាត់មើលទៅគឺពោពេញទៅដោយពន្លឺអ្វីមួយយ៉ាងដែលប្រៀបបានដូចជាកែវភ្នែកព្រមទាំងផ្លាស់ប្ដូរទៅជាចំហាយពឹសដ៏សន្ធោសន្ធៅបិសាចក៏ចាប់ផ្ដើមប្រើនៅក្បាលពោះដ៏ធំទាំងគូរបស់គេឲ្យមកប្រឡាយមឹងឆ្នាំមឹងឆ្នាំឃើញនៅក្បាលពោះទាំងពីរសម្រុកចូលមកក៏នៅតែមិនអាចកំរើករួចហើយខណៈពេលដែលបិសាចពោះនោះមកកាន់តកៀកក៏ស្រាប់តែមាននៅជើងខ្លាំងម្នាក់បានមកសង្កត់នៅពោះនោះដោយដៃទាំងគូរបស់គាត់ព្រមទាំងកំទេចក្បាលពោះនោះផងដែរស្ដេចបិសាចឃើញចឹងហើយក៏ពិតជាភ្ញាក់ផ្អើលពីព្រោះថាវាគឺជាកម្លាំងធាតុលោហិតប្រែក្លាយទៅជាភ្លើងមឹងឆ្នាំពេលនេះក៏ដឹងខ្លួនឡើងវិញឃើញនៅរាងកាយមនុស្សទេជើងខ្លាំងម្នាក់នឹងមុខមាត់ក៏ពិតជាសង្ហាអំណាចមិនអស់នោះទេក៏ដូចជានិយាយទៅកាន់បិសាចថាគុំនិយាយជាមួយគូរបស់យើងជាមួយនឹងមាត់ដ៏រលួយរបស់ឯងបែបនេះបិសាចស្របគ្នានោះក៏នឹកឃើញថានៅក្នុងក្រុងតុងនិងនេះគឺមាននៅមនុស្សទេ4នាក់កន្លងមកយើងដឹងហើយថាមានដូចជាលាវហុយណានប្រតិជាយននិងនារីទេពមង្ហើយគាត់ក៏ជាមនុស្សទេពទី4ផងដែរអ្វីដែលរត់តែភ្ញាក់ផ្អើលមនុស្សទេពទី4យើងគឺធ្លាប់បានឃើញគាត់យូរណាស់មកហើយមិនឆ្នាំបានហើយគាត់ថាជាពុកហើយមនុស្សទេពម្នាក់នឹងក៏គ្មានអ្នកណាផ្សេងនោះទេគឺជាមង្តាឈៀងកុំឃើញរាងកាយខាងក្រៅរបស់គាត់ម៉ាប់ម៉ាប់បែបនេះប្រែคล้ายទៅជារាងកាយមនុស្សទេពពោពេញទៅដោយសាច់ដុំណែនណាន់តាន់តាប់មិនឆ្នាំពេលនេះក៏ភ្ញាក់ផ្អើលផងដែរពីព្រោះថាគាត់មិនធ្លាប់ដឹងនោះទេថាពួកគាត់គឺជាមនុស្សទេមង្តាឈៀងក៏បានរំលឹកពីថ្ងៃនោះថាបើសិនជាគាត់ទៅតាន់ម្ដាយរបស់មិនឆ្នាំក៏ប្រហែលជាមិនត្រូវស្លាប់នោះឡើយមិនឆ្នាំប្រាប់ថាកុំនិយាយចឹងអីពួកឥឡូវនេះគឺពិតជាលយខ្លាំងណាស់បិសាចក៏ចាប់ផ្ដើមនិយាយហើយថាសម័យតែមនុស្សទេពពិតប្រាកដក៏យើងសម្លាប់បានដែរកុំថាឡើយគឺគ្រាន់តែជារាងកាយចម្រាញ់មនុស្សទេពអីរួចបង្កើតនៅពោះមួយគូត្រឡប់មកវិញមិនថាជាយ៉ាងក៏និយាយថាមិនខ្លាំងនោះទេតែល្មមអាចសម្លាប់ឯងបានរួចក៏បានសម្រុកចូលទៅប្រប្រាស់នៅកណ្ដាប់ដៃរបស់គាត់វាយចុះវាយឡើងមួយដៃមួយដៃគឺពិតជាមិនស្រាលនោះទេជាហេតុធ្វើឲ្យស្ដេចបិសាចម្នាក់នឹងបញ្ចេញនៅក្បាលពោះម្ដងដល់ទៅ4មិនថាជាយ៉ាងក៏នៅទៅស្រែកសម្រុកចូលទៅប្រប្រាស់នៅកណ្ដាប់ដៃរបស់គាត់បើទោះបីជាជង្គង់ពោះនឹងវាខ្លាំងកណ្ដាប់ដៃរបស់មិនថាជាយ៉ាងក៏មិនខ្សោយនោះដែរកំទេចនៅក្បាលពោះទាំងនោះទៅហើយតែស្ដេចបិសាចនឹងក៏នៅតែអាចផលិតនៅក្បាលពោះជាច្រើនមកបន្តខណៈពេលដែលមឹងឆ្នាំសម្រុកចូលទៅគេក៏បានប្រើប្រាស់នៅជាតិពឹសមឹងតាជាងផ្នែករបស់គាត់ក៏ហាក់បីដូចជាប្រែទៅជាបៃតងស្ដេចបេសាចិត្តនឹងមានព្រៀបទៅហើយក៏ស្រាប់តែចំហាយរន្ទះរបស់មឹងឆ្នាំមកកាត់ផ្ដាច់ពោះនេះតែម្ដងមឹងឆ្នាំបានរំលឹកថាឪពុកនិងកូនដូចជាពាក្យចាស់បានពោលថាបងប្អូនវ័យខ្លះមឹងតាជាងក៏បានបញ្ចេញនូវកណ្ដាប់ដៃរាជសីភ្លើងរបស់គាត់ថាឪពុកកូនប្រយុទ្ធនៅក្នុងសមរភូមិអ្នកទាំងពីរគោះដៃគ្នាមួយព្រមព្រៀងស្ដេចបេសាចពោះនោះក៏នៅតែនិយាយថាចង់ចាត់ការយើងមែនទេក៏ពិតជាមិនចេះអៀនខ្មាស់មែនរួចគេក៏បានបញ្ជានៅពោះមួយគូទៀតឲ្យទៅចាត់ការតែប៉ះជាមួយនឹងដៃរន្ទះរបស់មឹងឆ្នាំវាបានប្រែคล้ายទៅជាសុបទៅហើយមួយក្បាលនោះក៏ត្រូវបានមឹងតាជាងចាប់បោកមឹងឆ្នាំដែរគឺជាកូនប្រុសជួយបង្ហើយស្របគ្នាសាច់រឿងក៏កាត់ទៅដល់ឈីយេពេលនេះបិសាចពី3កំពុងតែខំត្របាក់នៅសាច់របស់នាងដំណាក់កាលនេះទៅហើយនាងក៏នៅតែស្រែកហៅនៅឈ្មោះរបស់មឹងឆ្នាំស្រែកមួយវ៉ាស់ទៀតធម្មពលដ៏ខ្លាំងក្លាក៏បានផ្ទុះចេញពីរាងកាយរបស់នាងបិសាចទាំងឡាយក៏ខ្ទាតទៅមឹងឆ្នាំនៅពេលនេះក៏ដឹងហើយថាគឺជាឈីយេបែកអារម្មណ៍តែបន្តិចបិសាចក៏បានប្រើពោះមកចាត់ការតែឪពុករបស់គាត់មកជួយទាន់ប្រាប់ឲ្យកូនប្រុសបញ្ញាប់ទៅជួយដល់ឈីយេភ្លាមទៅមឹងឆ្នាំគាត់ក៏នៅតែបារម្ភពីឪពុកតែមឹងតាជាងប្រាប់ហើយថាកុំរំអីឪពុកឲ្យទប់ទល់វាបានមឹងឆ្នាំក៏មិនបង្អង់យូរនៅដែរបញ្ញាប់ចាក់ចេញទៅមឹងតាជាងនៅឯនេះក៏ចាប់ផ្ដើមប្រើប្រាស់នៅគ្រាប់ឈាមរាជសីបញ្ចេញនៅសត្វតោភ្លើងដ៏កំណាចមួយប្រើប្រាស់នៅលបួនដ៏លឿនសម្រុកទៅកាន់ពោះនោះរីឯមឹងតាជាងក៏បានសម្រុកទៅតាមក្រោយក្នុងចិត្តគិតថាសង្ឃឹមថាកូនប្រុសគឺនឹងមិនយឺតដូចជាគាត់ទីចោះព្រមទាំងប្រើប្រាស់នៅកណ្ដាប់ដៃរាជសីរបស់គាត់សម្រុកចូលទៅក្លេតិកានមឹងឆ្នាំគាត់ក៏នៅតែប្រើប្រាស់នៅលបួនដ៏លឿនចាត់ការនៅបេសាចដែលរេរាំងផ្លូវព្រមទាំងឃើញនៅមយូរ៉ាមួយក៏ហាក់បីដូចជាធ្លាក់ចុះមកហើយវាយើងក្លេតិក
ាន់កន្លែងរបស់ឈីយេនៅពេលនេះក៏ស្រាប់តែលេចឡើងនៅវត្តមានរបស់នារីដ៏ស្រស់ស្អាតមួយហើយក៏ប្រហែលជារាងកាយនៃមនុស្សទេពរបស់នាងផងដែរតែយើងក៏មិនទាន់ដឹងច្បាស់នោះទេថាសាច់រឿងនឹងទៅជាយ៉ាងណាព្រោះថានៅពេលនេះក៏ត្រូវបានបញ្ចប់តែត្រឹមនេះឯងចឹងបើសិនជាអ្នកគុណនិយមចង់ដឹងកាន់តែច្បាស់កុំភ្លេចរង់ចាំទស្សនាជាមួយនឹងអេដមីននៅភាពបន្ទាប់ខណៈពេលនេះផងដែរអរគុណដែលតែងតែគាំទ្រអធិស្ឋានសម្រាប់កុំខកឆ្គងបាយបាយ